នៅក្នុង Excel តោះយើងមកដឹងពីរបៀបនៅក្នុងការបដូរពីលុយដុល្លារបែបនេះមកដាក់ជាលុយរៀលអូខេតោះអូខេអូខេតបពីខ្ញុំប្រយ៉ាបើសិនជាអ្នកនរគ្នាចង់បដូរពីលុយដុល្លារមកជាលុយខ្មែរទីមុនអ្នកនរគ្នាគ្រាន់តែចុច right click បាទហើយបន្តមកយើងយកពាក្យ format ណានៅក្នុងពាក្យ format នេះអ្នកនរគ្នាយកពាក្យ accounting អូខេ accounting នៅទីនេះអ្នកនរគ្នាឃើញពីដុល្លារណាហើយបន្តមកយើង scroll ទៅរលុយខ្មែរណាដែលជាលុយរៀលរបស់យើងបាទយើង scroll រតតែឃើញលុយខ្មែរមកបាទយើងclick លើលុយខ្មែរមកវានឹងចេញលុយខ្មែរបែបនេះណាបងប្អូនគ្នាបាទចឹងបន្ទាប់ពីយើងចុច OK ហើយបើសិនជាអ្នកនរគ្នាចង់ដកលេខ0ខាងក្រៅនេះចេញអ្នកនរគ្នាគ្រាន់តែចុចខាងលើយើងនេះមកបាទវាដកលេខ0ឲ្យយើងណាហើយចំពោះការចង់រូបមន្តអ្នកនរគ្នាគ្រាន់តែ select លើ column របស់យើងទាំងអស់ហ្នឹងមកយើងចូលតាមរបៀបដែលយើងចូលមិញមកហើយវាប្រៀបដូចជាការចងរូបមន្តមួយដែលយើងវាគ្រាន់តែវាលេខទិន្នន័យចូលគឺវានឹងចេញជាលុយរៀលឲ្យយើងតែម្ដងណាបងប្អូនគ្នាអូខេចឹងអូខេពីខ្ញុំប្រយ៉ាបើសិនជាអ្នកទាំងអស់គ្នាមានសំណួរអាច comment សួរនៅខាងក្រោមនេះបានអូខេអរគុណបាទ